ក្រុមហ៊ុនបានបញ្ជាក់ថាក្រុមហ៊ុនបានបញ្ជាក់ថាពួកគេបានកំណត់អត្តសញ្ញាណក្រពើយកមួយក្បាលដែលមានប្រវែង4.8ម៉ែត្រមានឈ្មោះហៅក្រាថាស្ដេចវិលភក់តែងតែចាប់សត្វកងក្រូយយកជាអាហារកាលពីប្រាំលានឆ្នាំមុននេះបើតាមការចេញផ្សាយពីគេហទំព័រ ផូស៊ីលនៃផាឡាដូរិចវីនសេនធីដែលមានឈ្មោះហៅក្រាថាស្ដេចវិលភក់ត្រូវបានគេរកឃើញនៅបូនៅទស្សវត្សឆ្នាំ1980ប៉ុន្តែសត្វនេះទើបត្រូវបានគេស្គាល់ថាជាប្រភេទសត្វមួយប៉ុណ្ណោះវាគឺជាសត្វមង្សាសីដែលចូលចិត្តចាប់សត្វកងក្រូយយក្សពូរ៉េប្រវត្តិនៅភាគខាងត្បូងហ្វីនឡែនយោងតាមអ្នកស្រាវជ្រាវបានឲ្យដឹងថាលូលីក្បាលទូលីដែលមានប្រវែង 0.2%អ្នកប្រមូលផ្ដុំផូស៊ីលជនជាតិអូស្ត្រាលីបានរកឃើញនៅលាក្បាលផូស៊ីលយឹកនៃជិតឈិនជីឡាមានចម្ងាយប្រហែលជា200ម៉ាយពីភាគយុបនៃទីក្រុងប្រីស្បែនលោកវីនសែនបេក្ខជនបណ្ឌិតសាលាវិទ្យាសាស្ត្រជីវសាស្ត្រនៃសាកលវិទ្យាល័យហ្វីនឡែនថា ផ្នែកលលាក្បាលផូស៊ីលត្រូវបានដាក់តាំងបង្ហាញនៅសារមន្ទីរហ្វីនឡែនអស់រយៈពេលជាច្រើនឆ្នាំមុនពេលបរិច្ចាគនៅសារមន្ទីរឈិនឈីឡាកាលពីឆ្នាំ2011លលាក្បាលតែម្នាក់ឯងមានប្រវែងប្រហែលជា20.6អ៊ីនចដូច្នេះហើយលោករីស្តេវស្គីប៉ាន់ស្មានថាផាលូដៃរិចវីសេនធីមានប្រវែង 25 ម៉ែត្រ